ដើម្បីដឹកនាំគរេឆាំងជឹងលោកគីមចឹងអ៊ុនបានបາງរត់ក្រសិរិធិថ្មីអំដងការធ្វើប័ណ្ណបង្ហាញសមត្ថភាពយោធាឯកណវតមានរបស់លោកគីមនៅក្នុងព្រឹត្តិការណ៍នេះគឺបន្តពីរូបលោកតែបតែបានដឹកនាំការធ្វើសម្ពយុទ្ធបាញ់កំភ្លើងធំកាលពីសប្តាហ៍មុន ទីភ្នាក់ងារព័ត៌មានរដ្ឋកូរ៉េខាងជើង KCNA បានរាយការណ៍នៅថ្ងៃព្រហស្បតិ៍នេះថាប្រមុខដឹកនាំគំពូលប្រទេសកូរ៉េខាងជើងលោកគីមជឹងអ៊ុនបានដឹកនាំការធ្វើបន្ទាយបញ្ជាសម្បត្តិភិបយោធាមួយនៃរថក្រោះប្រយុទ្ធស៊េរីថ្មីស្របពេលកូរ៉េខាងត្បូងនិងสหរដ្ឋអាមេរិកបន្តបញ្ចប់ការធ្វើសម្ពយុទ្ធយោធារួមគ្នានេះបើយតាមការចិញ្ចផ្សាយដោយទីភ្នាក់ងារសារព័ត៌មាន Reuters ញាយថ្ងៃព្រហស្បតិ៍ទី14ខែមីនាឆ្នាំ2024 KCNA បាននិយាយថាលោកគីមបានសម្ដែងក្តីពេញចិត្តជា ខាងចម្ពោះរដ្ឋក៏ប្រយុទ្ធប្រភេទថ្មីនោះដែលបានបង្ខាញសមត្ថភាពដោយជោគជ័យជាលើកដំបូងកាលពីថ្ងៃពុទ្ធសប្តាហ៍នេះបើយងតាមប្រព័ន្ធផ្សព្វផ្សាយរដ្ឋកូរ៉េខេខាងជើងអំឡុងពេលនោះគឺលោកគីមចងអ៊ុនបានបង្កើតរដ្ឋក៏ថ្មីដោយផ្ទាល់តែម្ដងវត្តមានរបស់លោកគីមនៅក្នុងព្រឹត្តិការណ៍ខាងលើគឺបន្តពីរូបលោកទៅតែបានដឹកនាំការធ្វើសមយុទ្ធបាញ់កំភ្លើងធំកាលពីសប្តាហ៍មុនកូរ៉េបានကြះថានៅថ្ងៃប្រហស្សសប្តាហ៍នេះកូរ៉េខេត្បូងនិងសហរដ្ឋអាមេរិកនឹងត្រូវបដិបត្តិសមយុទ្ធយោធាប្រ ចំណាំរំគ្នារបស់ខ្លួនហើយថា Freedom Steel Exercise ដែលមានតែការហាត់សមបាញ់ក្របពិតក្រោមការចូលរួមពីរដ្ឋកោះរដ្ឋពីដែកព្រមទាំងយន្តហោះចម្បាំង FA 50ជាយู่មកហើយករិយាខាងជើងបានថ្កល់ទស្សនវិជ្ជាបែបនេះថាជាការហាត់សមសម្រាប់ធ្វើសង្គ្រាមក្នុងអាទិក្រុងសេអ៊ូលនៅវ៉ាស៊ីនតោនបានអះអាងថាលំហាត់យោធាទាំងនោះគឺមានគោលដៅដើម្បីតែពង្រឹងសមត្ថភាពការពារខ្លួនសត្វ